ពិតប្រាកដណាស់លុយមិនមែនជាអ្វីគ្រប់យ៉ាងនោះទេហើយវាក៏មិនមែនជាបញ្ហាចំពោះអ្នកនោះដែរដូច្នេះចូលអ្នកគិតថាលុយគឺស្ថិតក្នុងកម្រិតដៃរបស់អ្នកតើអ្នកគួរធ្វើអ្វីខ្លះដើម្បីបង្កើនឱកាសរបស់ខ្លួនចូលរួមក្នុងពិភពមហាសេដ្ឋី7ជំហាននេះនឹងជាគន្លឹះដើម្បីប្រែក្លាយអ្នកឲ្យក្លាយជាមហាសេដ្ឋី1កុំគិតតែពីបញ្ហាលុយក្នុងពេលដែលលោកអ្នកគិតតែពីបញ្ហាលុយពេកនោះវានឹងធ្វើឲ្យលោកអ្នកមានការធ្វេសប្រហែសក្នុងការបង្កើនទ្រព្យសម្បត្តិរបស់ខ្លួនក្នុងសភាពជាក់ស្ដែងដូច្នេះចូលអ្នកផ្លាស់ប្ដូរទស្សនៈរបស់លោកអ្នកកុំសម្លឹងមើលលុយជាគោលដៅដំបូងបំផុតប៉ុន្តែត្រូវសម្លឹងមើលជាផលិតផលដែលលោកអ្នកបានធ្វើដល់ត្រឹមត្រូវបំផុត2ចាប់ផ្ដើមគិតថាអ្នកបានជួយមនុស្សប៉ុន្មានអ្នកទោះជាក្នុងវិធីដ៏ធម្មតាក៏ដោយមនុស្សដែលជោគជ័យបំផុតពួកគេមានការយល់ដឹងដ៏ល្អដែលមិនគួរឲ្យជឿដែលយល់ថាអ្នកដទៃជួយពួកគេឲ្យសម្រេចគោលដៅរបស់ខ្លួនពួកគេដឹងថាការជោគជ័យរបស់គេគឺមិនមានដែនកំណត់អាស្រ័យទៅលើការជោគជ័យរបស់មនុស្សនៅជុំវិញខ្លួនគេដូច្នេះពួកគេព្យាយាមជួយអ្នកជុំវិញខ្លួនគេឲ្យជោគជ័យដូចជាបុគ្គលិករបស់គេអតិថិជនរបស់គេអ្នកលក់ហើយនិងអ្នកផ្គត់ផ្គង់របស់គេឡាពីព្រោះពួកគេដឹងថាពេលពួកគេអាចធ្វើបានគឺជោគជ័យរបស់ពួកគេនឹងមកដល់3ឈប់គិតតែពីការបង្កើតលុយរាប់លានដុល្លារតែត្រូវគិតពីការបម្រើមនុស្សរាប់លានអ្នកនៅពេលដែលអ្នកមានត្រឹមតែ2ឬ3អតិថិជនហើយអ្នកគិតតែពីបញ្ហាបង្កើតលុយនោះអ្នកនឹងទទួលបានលុយតែបន្តិចបន្តួចពីអតិថិជនរបស់អ្នកតែប៉ុណ្ណោះផ្ទុយមកវិញបើសិនជាអ្នកស្វែងរកពីវិធីបម្រើមនុស្សរាប់លានអ្នកនោះអ្នកនឹងទទួលបានការចំណេញកាន់តែខ្លាំងអ្នកនឹងមានឱកាសបង្កើនផលិតផលរបស់ខ្លួនឬក៏សេវាកម្មរបស់ខ្លួន4ចូលធ្វើអ្វីមួយឲ្យកាន់តែប្រសើរឡើងចូលធ្វើអ្វីមួយដែលអ្នកអាចធ្វើវាបានល្អប្រសើរជាងមនុស្សផ្សេងទៀតដោយខិតខំប្រឹងប្រែងអត់ធ្មត់ហ្វឹកហាត់ខ្លួនឯងព្យាយាមដើម្បីសម្រេចបានលទ្ធផលជាទីគាប់ចិត្តត្រូវចងចាំថាមនុស្សជោគជ័យគឺបានធ្វើរឿងអ្វីមួយដ៏ល្អប្រសើរដែលមនុស្សនៅជុំវិញខ្លួនគេមិនបានធ្វើ5ធ្វើបញ្ជីឈ្មោះមនុស្សជោគជ័យ10នាក់នៅក្នុងពិភពលោកតើអ្នកអាចជ្រើសរើសមនុស្សទាំង10នាក់ដោយរបៀបណាតើអ្នកអាចកំណត់នរណាដែលល្អបំផុតតើអ្នកអាចថ្លឹងថ្លែងពីការជោគជ័យរបស់គេយ៉ាងដូចម្តេចចូលប្រើប្រាស់បែបផែនទាំងនេះដើម្បីជាដានឈានទៅរកការជោគជ័យរបស់អ្នកប្រសិនបើអ្នកជាតន្ត្រីករនោះប្រហែលជាការដោនឡូត iTunes របស់អ្នកប្រសិនបើអ្នកជាអ្នកបង្កើតកម្មវិធីនោះប្រហែលជាចំនួនមនុស្សដែលបានប្រើប្រាស់ software របស់លោកអ្នកប្រសិនបើអ្នកជាអ្នកដឹកនាំនោះប្រហែលជាចំនួនមនុស្សដែលអ្នកបានហ្វឹកហាត់ហើយអភិវឌ្ឍកាន់តែប្រសើរឡើងកុំគ្រាន់តែសរសើរមនុស្សជោគជ័យតែត្រូវក្រឡេកមើលអ្វីដែលធ្វើឲ្យពួកគេជោគជ័យហើយព្យាយាមអនុវត្តបែបផែនទាំងនោះដើម្បីឲ្យខ្លួនអ្នកជោគជ័យ6តាមដានសង្កេតមើលការរីកចម្រើនរបស់លោកអ្នកមនុស្សទាំងអស់សុទ្ធតែមាននិន្នាការឈានទៅរកការរំពឹងទុករបស់ខ្លួនដូច្នេះចូលអ្នកតាមដានសង្កេតការរីកចម្រើនរបស់ខ្លួនយ៉ាងតិចមួយដងក្នុងមួយសប្តាហ៍ដើម្បីប្រៀបធៀបទៅនឹងយុទ្ធសាស្ត្រសំខាន់ៗរបស់លោកអ្នក7បង្កើតទម្លាប់ដែលប្រកបថានឹងធ្វើឲ្យអ្នកមានការរីកចម្រើនចូលកំណត់ទិសដៅហើយបង្កើតទម្លាប់ដើម្បីទ្រទ្រង់ទិសដៅទាំងនោះបន្ទាប់មកតាមដានសង្កេតមើលការរីកចម្រើនរបស់លោកអ្នកកែតម្រូវនៅអ្វីដែលមិនដំណើរការអភិវឌ្ឍនៅអ្វីដែលមានការដំណើរការចូលធ្វើការដោះខាត់កែតម្រូវខិតខំប្រឹងប្រែងធ្វើការជារៀងរាល់ថ្ងៃដើម្បីឲ្យខ្លួនអ្នកប្រសើរជាងថ្ងៃម្សិលមិញ
តើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមបង្ខំថែមចូលទៅកាន់ Channel YouTube Teacher ខ្មែរព្រោះអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច